ក្នុងបទសម្ភាសន៍ជាមួយប្រព័ន្ធផ្សព្វផ្សាយរុស្ស៊ីមានថ្ងៃពុធសប្តាហ៍នេះលោកប្រធានាធិបតីវ្លាឌីមៀពូទីនបានអះអាងថាអាវុធនុយក្លេអែររបស់រុស្ស៊ីគឺល្អជាងរបស់សហរដ្ឋអាមេរិកទៅទៀតទាំងបញ្ចេញពីដីគោកផ្ទៃសមុទ្រនិងអាកាសការអះអាងរបស់លោកពូទីនខាងលើគឺត្រូវបានចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានAFP នៅថ្ងៃពុធទី13ខែមីនាឆ្នាំ2021 ដែលថ្ងៃពុធប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនបាននិយាយថាអាវុធនុយក្លេអែររបស់ប្រទេសរុស្ស៊ីទាំងប្រភេទបាញ់ចេញពីដីគោកដីសមុទ្រនិងអាកាសគឺខ្លាំងហើយទំនើបជាងឆ្ងាយបើប្រៀបធៀបជាមួយសហរដ្ឋអាមេរិកនាប៉ាតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានAFP នាថ្ងៃពុធទី13ខែមីនាឆ្នាំ2021ថ្លែងក្នុងបទសម្ភាសន៍មួយ ជាមួយប្រព័ន្ធផ្សព្វផ្សាយរដ្ឋរុស្ស៊ីលោកពូទីនបាននិយាយដូចនេះថានុយក្លេអែរដ្រៃអាតរបស់យើងគឺទំនើបជាងនុយក្លេអែរដ្រៃអាតដទៃទៀតមានតែពួកយើងនិងអាមេរិកប៉ុណ្ណោះដែលមាននុយក្លេអែរដ្រៃអាតហើយយើងមានភាពទំនើបជឿនលឿនជាងក្នុងផ្នែកនេះអំឡុងសង្គ្រាមជាងពីឆ្នាំមកនេះនៅអ៊ុយក្រែនវាមានក្រុមឡើងធ្លាប់បានលើកឡើងអំពីអំណាចអាវុធនុយក្លេអែររបស់ខ្លួនម្ដងហើយម្ដងទៀតដោយការពីខែកុម្ភៈកន្លងទៅ ទីក្រុងមូស្គូទើបតែបានព្រមមានក្រុមលោកខាងលិចថាវាមានហានិភ័យយ៉ាងពិតប្រាកដនៃគ្រោះមហន្តរាយនុយក្លេអែរប្រសិនបើពួកគេហ៊ានបង្កើនស្ថានភាពជម្លោះឲ្យកាន់តែតានតឹងខ្លាំងថែមទៀតក្នុងបទសម្ភាសន៍ខាងលើលោកពូទីនបាននិយាយថារុស្ស៊ីត្រៀមខ្លួនជានិច្ចសម្រាប់សង្គ្រាមនុយក្លេអែរប្រសិនបើអធិបតេយ្យជាតិរុស្ស៊ី ស្ថិតក្រោមការគំរាមកំហែងយ៉ាងណាក្តីលោកពូទីនបានប្រាប់ថារុស្ស៊ីមិនបានជួបប្រទះភាពចាំបាច់ក្នុងការប្រើប្រាស់អាវុធនុយក្លេអែរក្នុងសង្គ្រាមនៅអ៊ុយក្រែនឡើយហើយលោកបានបន្ថែមថាទោះបីក្រុមប្រទេសលោកខាងលិចនាំគ្នាបញ្ជូនទ័ពជួយអ៊ុយក្រែនដោយផ្ទាល់ក៏ដោយគឺនឹងពុំអាចផ្លាស់ប្តូរស្ថានការណ៍លើសមរភូមិបាននោះទេក៏បញ្ជាក់ថារុស្ស៊ីគឺជាប្រទេសដែលមានក្បាលក្របនុយក្លេអែរ ច្រើនជាងគេបង្អស់នៅលើពិភពលោកយោងតាមអង្គការ Federation of American Scientists លោកពូទីនសព្ថ្ងៃគ្រប់គ្រងក្បាលគ្រាប់នុយក្លេអែរសរុប ក្នុងចំណោមគ្រាប់ដែលស្ថិតក្នុងឃ្លាំងក្បាលគ្រាប់នុយក្លេអែរយុទ្ធសាស្ត្រចំនួន 1710 គ្រាប់ត្រូវបានដាក់ពង្រាយដោយ 879 គ្រាប់ដាក់លើមីស៊ីលប៉ាឡេស្ទិកប្រភេទបាញ់ពីដីគោក 640 គ្រាប់ដាក់លើមីស៊ីលប៉ាឡេស្ទិកប្រភេទបាញ់ពីនាវាមួយទឹកនិងប្រហែល 200 គ្រាប់ដាក់នៅមូលដ្ឋានរបស់កងយន្តហោះទម្លាក់គ្រាប់បែកធុនធ្ងន់